បែបថ្មីថ្មីស្រស់ស្រស់បងប្អូននេះសាកមើលមកលក់ធម្មជាតិនោះអឺស៊ុំមួយជាតិអឺផ្លែមានទាំងត្រួយមានទាំងផ្កាមានទាំងផ្លែអូដល់ហើយមួយចោះស្រស់ស្រស់បងប្អូនអើយគ្រប់ទឿងនេះដឹងឲ្យឆ្ងាញ់ហើយនេះទៅបេះបានមកប៉ះតែពីរដំបូកទេបាទពីរដំបូកមកគ្រប់ទឹកหน่อยមកត្រកម៉ូតូនេះអត់បានត្រៀមបងប្អូនមកបានត្រៀមយកផលិតផលមកឲ្យអតិថិជនទៅក៏ឃើញលឹះចុះបេះតាមផ្លូវបាទនេះគឺលក់ធម្មជាតិបាទធម្មជាតិនេះដល់តាមខ្សែវិស័យវាអត់ទាន់មានភ្លេងធ្លាកទេវាអត់ទាន់សូវលឹះច្រើនតែខ្ញុំដែលប៉ះតែពីរដំបូកទេគ្រប់ហើយនេះមកត្រកម៉ូតូនេះឆ្ងាញ់ហ្នឹងនេះកណ្ដាលថ្ងៃត្រង់គឺបេះត្រួយអណបងប្អូននេះអូដល់ហើយយកកប់ទឹកហ្នឹងនេះបងប្អូនមើលចោះនេះប៉ះតែពីរដំបូកទេតែពីរដំបូកទេគ្រប់ហូបមានផ្លែបងប្អូនមានផ្លែទៀតនេះមានផ្លែក៏មាននេះយើងដើរប៉ះវាតែមួយដំបូកពីរដំបូកដឹងតែគ្រប់ហើយហូបឆ្ងាញ់ហ្នឹងនេះឲ្យប៉ុនខ្ញុំត្រៀមត្រៀមត្បាល់បុកហើយបុកជ្រក់លក់អណបាទបាទឆ្ងាញ់ហ្នឹងនេះធម្មជាតិបងប្អូនស្រស់ស្រស់នេះមួយចោះនេះមកក្តាប់ធំនេះនេះបាទខ្ញុំប៉ះបងប្អូនមកដំបូកនេះគ្រប់ហើយដំបូកនេះគ្រប់ទឹកហើយនេះគេហៅអណលក់អណបងប្អូននេះមកដំបូកនេះគ្រប់ទឹកហើយមកដំបូកនេះលឹះត្រួយខ្ចីបាទនេះគឺយើងបុកត្រីប្រហុកប្រហុកលាត្រីដាក់មួយជូរកសាំងក៏បានផ្សេងក្តាមទូមួយមួយអូឆ្ងាញ់បងប្អូនអើយហូបខ្ញុំពេលហូបណានេះគឺលក់ធម្មជាតិរបស់យើងលក់តាមសក់សេជនបទរបស់យើងបងប្អូនតាមផ្សារគឺគេមានលក់ដែរបងប្អូនមកទ្វាគូគេបេះទៅលក់តាមផ្សារមានអត់ទេខែនេះហើយនោះអានេះឧស្សាហ៍លាកភ្លេងមួយមេពីរមេមកលឹះហុំតិនទេបាទវាដល់ថាដំបូកបាទគល់វាងឹបអស់ហើយខែនេះវានេះវាលឹះត្រួយមកខ្ចីបាទលក់សក់សេយើងណាតាមសក់សេជនបទយើងហូបឆ្ងាញ់ណាស់ធម្មជាតិបាទអត់មានជាតិគីមីទេនៅតាមចេះនោះនេះគេស្រែកខ្ញុំនៅខាងផ្សារតុបបងប្អូននេះដោយមិនចេះខ្វះទេបងលក់បងប្អូនលក់ធម្មជាតិឥឡូវនេះចតដើពុកតាដោះចតដើបាទខ្ញុំពេលណាស់អាណនេះឲ្យតែខ្ញុំមួយស្រីខ្ញុំឈៀងមកចូលមកបេះរហូតខ្ញុំតមួយខ្ញុំបេះហើយលក់នេះបងប្អូនផ្កាពុកតាផ្កានេះអាណបាទខ្ញុំនឹងបេះចុងសម្បូរណាស់នេះខាងផ្សារតុបសម្បូរបងប្អូននេះពុកតាផ្កានេះដោយសារខែនេះវាអត់សូវមានវាមានទឹកភ្លេងបាទបានលាកភ្លេងមកវាលឹះល្អវារៀងស្វិតបន្តិចដោយសារវាខ្វះទឹកលក់អណោបុកជំត្រីអាំងអូឆ្ងាញ់ណាស់បងប្អូនដាក់ដាំទូកមួយបាទឆ្ងាញ់ណាស់ងាកនេះចោះនេះអណោនេះផ្កាវាបងប្អូនកាធម្មជាតិយើងបេះហូបបានតាមព្រៃឥឡូវនេះបងប្អូននៅលើកំពុងនៅលើចុងឈើនេះលើចុងឈើនេះមានអុយទេបងប្អូនបេះមានបេះផ្លែគុយទេណាបេះលក់អាណលក់អាណនេះមួយផ្កានេះផ្កាអាណឃើញច្រើនពីបេះហូបលក់បងប្អូននេះបោះធម្មជាតិតបងប្អូនមកសាកលក់អាណណាទាំងថ្ងៃនេះថ្ងៃត្រង់នោះនេះបាក់ចាំល្ងាចទេបេះថ្មីថ្មីស្រស់ស្រស់បងប្អូននេះសាកមើលមកលក់ធម្មជាតិនោះអឺហើយណាផ្លែបងប្អូនផ្លែវាផ្លែវាស៊ុំមួយជាតិផ្លែហើយមែនបាទរបស់ជាផងគិតអែមទៀតបាទមកបងប្អូនមកបាន។